ខ្ញុំមុនដែលខ្ញុំនឹងជឿព្រះព្រះខ្ញុំគឺដោយសារតែខ្ញុំនឹងមានជំងឺផងបានតែឈឺជឿតែមានលោកគ្រូគង្វាលមួយគាត់មកទិញមន់តែគាត់មកបានផ្សាយដំណឹងល្អដល់គ្រូសាខ្ញុំគ្រូសាខ្ញុំមានជំងឺហើយក៏គាត់ថាជឿព្រះអង្គទៅព្រះអង្គនឹងអាចសង្គ្រោះបានជាពីជំងឺនឹងហើយខ្ញុំថាអើបើចឹងឯងជឿទៅខ្ញុំមិនតន់ជឿទេតែដល់ពេលគាត់ថាឯងបើជឿទៅអស់គ្នាឆាប់ជឿឯងខ្ញុំបានថាអាចចាំមើលសិនឲ្យពួនខ្ញុំជឿសិនណាខ្ញុំគូថាជឿទេព្រះអង្គដល់ថាមកជឿបានផែលជាមួយខែលោកគ្រូចេះតែមកអធិដ្ឋានមកដឹកនាំឲ្យពួនគ្រូសាខ្ញុំហ្នឹងគ្រូសាខ្ញុំក៏វាធូរពីជំងឺនោះដែរតែមិនតន់ជឿដាច់ទេតែខ្ញុំថាអើនៅគាត់នាំដើរទៅអាអីដូចជាលរិញនេះទៅដើរដើម្បីសម្រាប់នឹងអាផ្សាយអត់នឹងធ្វើកម្មវិធីបុណ្យជាមួយទៅនៅក្នុងលរិញនោះហើយរៀនទៅពេញអីគ្រូសាខ្ញុំចេះទៅខ្ញុំឲ្យទៅរៀនណាទៅទៅតែគ្រូសាខ្ញុំអត់ចេះអក្សរទេហើយតែគាត់ស្គាល់ជំនឿរបស់គាត់គឺជឿហើយដល់គាត់ដល់ដើរបានដើរបានបង្រៀនរៀនពីព្រះបន្ទូលខ្លះខ្លះទៅគាត់ក៏ចេះអាចជំងឺឬចេះរត់រសាយរសាយរសាយបានជាពីជំងឺហើយក៏ខ្ញុំថាអរគុណព្រះខ្ញុំតឡងមិនទាន់ចេះណាខ្ញុំស្អប់ព្រះយេស៊ូវបំផុតគឺខ្ញុំហើយអាដល់ប្រព័ន្ធឈឺខ្ញុំបានខ្ញុំទៅថាអូឲ្យតែជឿខ្ញុំជឿដែរត្រប់គូថាខ្ញុំជឿហើយខ្ញុំអត់ជឿទេខ្ញុំនៅតែមិនជឿខ្ញុំដើរជីវិតខ្ញុំគឺអាថាមនុស្សជាមនុស្សខូចខលបំផុតគឺខ្ញុំអាខ្ញុំមិនជឿទេខ្ញុំដើរផឹកខ្ញុំដើរស៊ីខ្ញុំលេងល្បែងមួយថ្ងៃសង្វឹង3 4ដងអើខ្ញុំថាបាទវាជឿទេព្រះអឹកពន់ខ្ញុំជឿហើយពន់ជឿតែពន់ខ្ញុំទៅតែណាទៅគាត់ទីបំផុតចុងក្រោយខ្ញុំក៏មានជំងឺជាប់សរសៃចកេះលោកគ្រូឲ្យខ្ញុំជាប់សរសៃចកេះនេះគឺថាខ្ញុំលៀបឆ្នាំអ្វីក៏មិនបានដែរហើយដល់គ្រូស្រុកខ្មែរហ្នឹងហោរាគេខ្មែរយើងគ្រូខ្មែរហ្នឹងគេថាទល់ខុសគ្រូខាងម្ដាយខាងឪពុកអញ្ចឹងតែខ្ញុំថាខ្ញុំអត់ទេខ្ញុំរឿងអាចជំនឿរូបិយនេះគឺខ្ញុំមិនដាច់ខាតខ្ញុំធ្វើទេខ្ញុំស្អប់ហ่ะអញ្ចឹងដល់នេះគ្រូសាខ្ញុំថាអើបើចឹងឯងអាទេទៅហៅគ្រូលោកគ្រូខ្លួនមកអធិដ្ឋានឯថ្វាយគ្រូទៅឯជាហ្នឹងតែអេកើតវាសិនໄວដល់មួយថ្ងៃកាន់តែឈឺឡើងគ្រូឈឺដល់ពេលចឹងតែឯងហៅគាត់មកហៅគាត់មកឯឋានឲ្យប្រុសងឺឈឺមិនណាឡើងរួចផងគាត់ឯឋានឲ្យក៏គាត់ថាមិនឈឺជំងឺនឹងនៅតែឈឺដដែលតែវាមិនមិតពេកអាឡើងខ្ញុំថាអូធ្វើម៉េចទេចឹងនៅតែឈឺចឹងទួលមានអាប្អូនម្នាក់នៅពេញថាបងឯងយកឆ្នាំទៅលេបឆ្នាំនឹងគេលេបបាត់គ្រប់គ្នាមិនថាចង់អត់ទិញមកផ្ញើមកទីទិញពីពេញទៅផ្ញើអាឆ្នាំជាប់សរសៃចកេះហ្នឹងខ្ញុំលេបទៅពន់ខ្ញុំឯឋានឲ្យលៀបឆ្នាំនងតាំងពីនងមកដល់ឡើយនេះគឺជាលោកគ្រូអត់ដែលមានជំងឺអាចកេះនេះឈឺគាត់តែឈឺតែអត់លែកជាប់ពីមុនហើយខ្ញុំអរគុណមែនតែនព្រះអង្គដែលធ្វើការអស្ចារ្យមួយនេះខ្ញុំហើយព្រះអង្គដែលខ្ញុំជឿព្រះអង្គហើយនេះព្រះអង្គបានបំផ្លាស់បំប្រែចិត្តខ្ញុំពីអាក្រក់ដែលខ្ញុំបានធ្វើអាក្រក់គ្រប់យ៉ាងខលខូចផឹកស៊ីស្រីញីអូនបងល្មែងលេងគឺសពយ៉ាងនោះព្រះអង្គបំផ្លាស់បំប្រែគឺខ្ញុំទាំងអស់ការជក់ការញីនេះគឺព្រះអង្គបំផ្លាស់ទាំងអស់គឺខ្ញុំមកជាមនុស្សថ្មីគឺចិត្តថ្មីខ្ញុំបម្រើព្រះអង្គគិតទៅខ្ញុំព្រះអង្គធ្វើការជាមួយខ្ញុំគឺច្រើនមែនតើខ្ញុំអរគុណព្រះអង្គក៏មានព្រះអង្គខ្ញុំប្រហែលមិនមានរស់ដល់ថ្ងៃនេះទេខ្ញុំព្រោះខ្ញុំវាខូចបាទអរគុណលោកគ្រូ
តែអរគុណគ្រូខ្ញុំអាការដែលព្រះអង្គដែលប្រទានពរឲ្យខ្ញុំដែលខ្ញុំបានជឿព្រះអង្គហើយនេះព្រះអង្គគឺព្រះអង្គប្រទានពរឲ្យខ្ញុំដែលមានសេចក្តីជំនឿនៅក្នុងព្រះអង្គនេះឲ្យរឹងមាំហើយព្រះអង្គនឹងបានសង្គ្រោះអាដូចជារូបខ្ញុំដែលជឿព្រះអង្គព្រះអង្គបានសង្គ្រោះដល់ខ្ញុំមុននេះគ្រូសាខ្ញុំឲ្យរួចពីបាបព្រោះព្រះអង្គមានបន្ទូលថាព្រះអង្គយូហាន 3:16 ព្រះអង្គថាព្រះអង្គជាព្រះរាជបុត្រាដែលយាងមកលើផែនដីនេះហើយមកសើចប្រសូតជាមនុស្សអស់អ្នកណាដែលប្រែចិត្តបែកគំនិតចេញពីលោកីយ៍មកជឿព្រះអង្គព្រះអង្គនឹងសង្គ្រោះរួចជីវិតរួចជីវិតអស់កលនេះព្រះអង្គមានបន្ទូលប្រាប់យើងខ្ញុំអាចចេះចឹងបងប្អូនទាំងអស់គ្នាដែលមិនទាន់បានផ្លាស់ប្រែចិត្តជឿព្រះអង្គទូលអាសូមផ្លាស់ប្រែចិត្តជឿព្រះអង្គព្រះអង្គសង្គ្រោះឲ្យតែមិនថាអ្នកតូចអ្នកធំអ្នកក្រអ្នកមានរឹសអើងអីទេគឺព្រះអង្គសង្គ្រោះទាំងអស់ឲ្យតែមានសេចក្តីជំនឿទៅព្រះអង្គនឹងព្រះអង្គនឹងបានសង្គ្រោះតែបើមិនបានជំនឿទេអ្នកណោមិនបានសង្គ្រោះដែរនៅក្នុងលោកីយ៍នេះគឺមានព្រះដ៏ពិតមែនខ្ញុំជឿគឺមានព្រះយេស៊ូវដែលជាព្រះសង្គ្រោះអង្គយាងមកដើម្បីសង្គ្រោះមនុស្សដែលមានបាបមុនអាចចូលជឿព្រះអង្គហើយគេមានខ្ញុំសំបីគ្រូសាខ្ញុំក៏គេបងប្អូនខ្ញុំក៏គេសឹងថានឹងលែងនឹងរាប់អានឃើញណប់មើលពួកអាយេស៊ូវមកហើយគេបាប្រាប់ខ្ញុំចឹងបងខ្ញុំផ្ទាល់វាណាទេអាយដល់នេះទាំងបងទាំងបងខ្លៃបងកើខ្ញុំថាអើមិនជាជាថាថាទៅថាយេស៊ូវមកថាខ្ញុំខ្ញុំបានប្រាប់គាត់ចឹងហើយមានអ្នកក្រៅគេថាអើយកុំថាឲ្យគេគេចូលណាចូលទៅជឿណាជឿទៅព្រះដូចតែគ្នាខ្ញុំថាដូចគ្នាមែនតែព្រះយេស៊ូវគឺជាព្រះបង្កើតទីមេឃផែនដីព្រះសង្គ្រោះមនុស្សខ្ញុំបានប្រាប់គាត់ចឹងហើយក៏គេបានគេថាអាព្រះដូចតែគ្នាព្រះណាគេជឿដែរខ្ញុំថាអត់ដូចទេព្រះយេស៊ូវសុខគាត់ហើយព្រះអង្គ3ថ្ងៃរស់ឡើងវិញបើមានការអ្វីអធិដ្ឋានទូលរកព្រះអង្គនឹងឆ្លើយតបឲ្យតែមានសេចក្តីជំនឿខ្ញុំបានប្រាប់បងប្អូនខ្ញុំហើយមានអ្នកកាន់ក្រៅគេបៀតបៀនខ្ញុំច្រើនណាស់តែគេដូចថាការទាំងអស់នោះខ្ញុំក៏ចេះតែអត់ទោសខ្ញុំអធិដ្ឋានឲ្យគេគេថាគេហេតុតែគេមិនដឹងគេមានមានខ្ញុំឲ្យព្រះអង្គទានពរឲ្យគេបាទជឿព្រះអង្គដូចខ្ញុំដែរខ្ញុំបាទអធិដ្ឋានឲ្យគេគ្រូរាល់ថ្ងៃនេះបាទអរគុណគ្រូ